តតមរារុញប្រតែកែរបស់ពេជ្រសម្បត្តិអូយ1 2 3 4 5 6 7 8មិនតអូយយីប្រិយមិត្តទាំងអស់គ្នាអើយបាទបន្តពីការប្រកួតបတ်បញ្ចប់ទៅ កាលពីថ្ងៃត្រីថ្ងៃទី3ខែ9ឆ្នាំ2023ជំនួបជួបគ្នារវាងកីឡាករនៀមមាសខេត្តបន្ទាយមានជ័យជាមួយនឹងក្រុមប្រីមមុកដែកមកគុណខ្មែរពេជ្រសម្បត្តិបတ်បញ្ចប់ទៅដែលលទ្ធផលពេជ្រសម្បត្តិជាអ្នកទទួលបានច័យជំនះឈ្នះដោយពន្ទុកទៅលើកីឡាករខឹមមូរ៉ាឬក៏គុណមូរ៉ាសារ៉ាប់តែគុណមូរ៉ាបានធ្វើការបង្ហោះសា បែបនេះទាំងកណ្ដាលអាត្រិតថាសមាគមព្រមផលមកកាន់នេតិព័រមានកីឡាជាតិនិងអន្តរជាតិថ្មីថ្មីបន្ទាប់ពីការប្រកួតបដូផ្ដាច់គនីយ៉ាងសវັດសវាងជាទីបំផុតអ្នកទស្សនានិងអ្នកគាំទ្រកីឡាករទាំងពីរមានបាទការបុកពោះយ៉ាងខ្លាំងការពីរៀនត្រីថ្ងៃទី3ខែ9ឆ្នាំ2023កន្លងទៅបាទថ្មីថ្មីនេះ កីឡាធតផលខឹមបូរ៉ាបានចាញ់ពិន្ទុកីឡាករពេជ្រសម្បត្តិដោយកីឡាករពេជ្រសម្បត្តិវាយឲ្យខឹមបូរ៉ារាប់ទៀតផងនៅពេលមុននេះខឹមបូរ៉ាបានធ្វើការបង្ហាសាដែលមានអត្ថន័យថាចាញ់គេហើយបងប្អូនសង្ឃឹមថានឹងមានឱកាសជួបគ្នាម្ដងទៀតអាយ៉ាបាទណ៎ប្រេមណាដោយខ្ញុំវិភាគអញ្ចឹងថាខឹមបូរ៉ាគាត់មានចំណុចល្អជាងសម្បត្តិច្បាស់មែនទែន គាត់ប៉ុន្តែអ្វីដែលគាត់ចាញ់សម្បត្តិទី1គឺកណ្ដាប់ដៃទី2កម្លាំងសູ້នឹងភាពធន់គាត់ចាញ់តែប៉ុណ្្នឹងឯងបាននិយាយអំពីក្បាច់គឺគាត់លើពេិចសម្បត្តិគ្រប់យ៉ាងដូចជាចង្គង់កែងច្រតអីស្អីនិយាយនោះទៅគាត់បានមកចប់គីមូរ៉ាគាត់គាត់មានគ្រប់ទម្រងគាត់ប៉ុន្តែគាត់ចាញ់ពេិចសម្បត្តិគឺចាញ់កណ្ដាប់ដៃធ្ងន់ទី1ទី2ភាពធន់ ទ sí, ី3គឺកម como... no ្លាំងសុខព្រៃមែនណាបាទវ័យ5ទឹកខ្ញុំសុំសរសើរអ្នកទាំងពីរគឺវ័យគ្នាអស់ពីលទ្ធភាពនិងសមត្ថភាពពិតប្រកបមែនគីមរាមុខរបស់គាត់មានសភាពហើមបាទគួរសំតែបើយើងងាកទៅមើលមុខពេជ្រសមត្ថភាពវិញគឺល្អចាស់បាទសុំសរសើរតែម្ដងព្រៃមែនណាបាទសុំសរសើរក្បីព្រៃមុខដៃពេជ្រសមត្ថភាព មកគាត់មកដល់ថាធ្វើពីអីហ្នឹងបាទនិយាយអំពីក៉ែងបတ်របស់គីម៉ូរ៉ាចូលទៅលើពេចសម្បត្តិនេះក៏មិនតិចក៉ែងដែរបងប្អូនក៏ប៉ុន្តែហាក់បីដូចជាអត់អត់អត់មានអវ័យដែរគួរឲ្យកត់សម្គាល់ថាវាយមកក៉ែងទៅឲ្យពេចសម្បត្តិទ្រុតទ្រោមនេះគឺអត់បងប្អូនបាទគឺអត់បាទចំណុចនេះហ ਾਇ គឺជាចំណុចសំខាន់ដែលកីឡាករ ដែលប៉ះពេចសម្បត្តិពិបាកគឺពិបាកក្នុងការប្រគួតគឺវាយពេចសម្បត្តិមិនទៅទីមួយទីពីរគឺអស់ខ្លួនឯងឃឹមបូរ៉ាគាត់ចាប់បានធ្លាក់កម្លាំងស៊ូក្នុងទឹក3គឺចាប់ពីពគ្គណាលទឹក3ទៅអញ្ចឹងដោយអ្វីដែលខ្ញុំជាក៏អញ្ចឹងថាឃឹមបូរ៉ាគាត់មានបញ្ហាសុខភាពបងប្អូនណាបើតាមបើសិនជាបងប្អូនគាត់តាមដានលោកគ្រូហេងមុនឃឹមធ្លាប់ទម្លាយថាគាត់មិននឹកសមត្ថភាពថាឃឹមបូរ៉ាអាចវិវត្តខ្លួន លល្អដល់កម្រិតនឹងទេដែលសាតែបញ្ហាអសុខភាពរបស់គាត់មិនដំណើរផលដោយឃីមឌីម៉ាទេបងប្អូនអញ្ចឹងចាញ់ម្ដងនេះអាចនិយាយបានថាដឹងអំពីចំណុចខ្សោយរបស់ខ្លួនពង្រឹងឡើងកីឡាមានចាញ់មានឈ្នះធម្មតាទេណាធីមម៉ូរ៉ាក៏ធ្លាប់ឈ្នះកីឡាករកម្ពុជារបស់យើងផ្សេងផ្សេងជាដែរមិនអញ្ចឹងបាទមិនអញ្ចឹងបាទអញ្ចឹងកីឡាករផ្សេងផ្សេងក៏ត្រូវតែក្រោបឈរដូចគ្នា ដោយពេចសម្បត្តិចឹងតម្រ่อมតែគាត់ឡើងมาដល់ដំណាក់កាលនេះក៏គាត់ឆ្លងកាត់បាទកីឡាករផ្សេងផ្សេងបាទគាត់ក៏ធ្លាប់ចាញ់ដែរមិនមែនគាត់ឈ្នះវាយតាំងពីប្រកួតដំបូងមកដល់ពេលនេះគាត់មិនតាន់ចាញ់អត់ទេគាត់ធ្លាប់ចាញ់នងសាវក៏ធ្លាប់ចាញ់កីឡាករបាទផ្សេងផ្សេងទៀតមួយចំនួនតូចដែរបាទនិយាយអំពីការប្រកួតពេចសម្បត្តិវាយវាយមិនងាយចាញ់ទេបងប្អូនណាបាទក៏ប៉ុន្តែគាត់ចាញ់ខំភួយអីចឹងទៅបាទអញ្ចឹងកុំបាក់ទឹកចិត្តខ្ញុំសុំ អឺផ្ដាំផ្ញើបាទតាមរយៈវីដេអូនេះទៅកាន់ Kimora ថាកុំបាក់ទឹកចិត្តឱកាសនៅមានវគ្គបន្តទៀតឲ្យតយើងពង្រឹងសមត្ថភាពលັດតិភាពរបស់យើងកឡូ60នេះខ្ញុំគិតថា Kimora ក៏ជាលំដាប់លេខ1នៅកម្ពុជាដែរណាបាទអញ្ចឹងការប្រគួតយុបមិញបងប្អូនណាតតកបានបំផៃកំណត់ត្រាมันធ្លាប់មាន និមន្តមកនៅកម្ពុជាគឺក្រាន់តែបັດការឡាយពឹបគឺមានអ្នកទស្សនាជាង5លានដងនៅក្នុងការឡាយនឹងបាត់ទៅហើយបងប្អូនណាបាទនៅក្នុងការឡាយនឹងបាត់ទៅហើយអញ្ចឹងអាចនិយាយបានថានេះគឺជាព្រឹត្តិការណ៍ដ៏អស្ចារ្យដែលកម្ពុជាมันធ្លាប់មានហើយឥឡូវនេះជាងមានហើយការប្រគួតគឺស្វាត់ស្វាយមែនទែនបងប្អូនណាបាទការប្រគួតគឺ អាចនិយាយបានថាស្វត្តបាទស្វាយណាស់រវាងកីឡាករកម្ពុជាប៉ះកីឡាករបរទេសបាទកីឡាករកម្ពុជាប៉ះកីឡាករកម្ពុជានឹងគឺឃើញថាពួកគាត់ណាស់គឺប្រឹងប្រែងមែនតែនបងប្អូនបាទប្រឹងប្រែងមែនតែនអញ្ចឹងនេះគឺជាគេហៅថាសមត្ថភាពថ្មីឲ្យសង្ឃឹមដូចគ្នាថាកីឡាករបាទកម្ពុជានេះខ្មែរៗសកលក្រៅបាទនឹងពង្រឹងសមត្ថភាព បាទខ្លួនឯងបន្ថែមទៀតបងប្អូនណាបាទពង្រឹងសមត្ថភាពខ្លួនឯងបន្ថែមទៀតដោយខ្ញុំលើកឡើងអញ្ចឹងបងប្អូនណាបាទដួលត្រូវក្រោបមិនមែនដួលត្រង់ណឹងឲ្យយើងនៅមិនក្រោបណាអត់កើតទេបាទដួលឲ្យត្រូវក្រោបដោយឃីមមូរ៉ាអញ្ចឹងបាទហើយគូតយកឃីមនីម៉ាបងប្រុសរបស់ខ្លួននឹងធ្វើជាកំរូដោយសារតែបាទឃីមទីម៉ាគឺគាត់ណាបងប្អូនបានឆ្លងកាត់បាទភ្ជុះផ្លៀងច្រើន បាទយើងមើលទៅលើឃីមមូរ៉ាអាឃីមឃីមឌីម៉ាគាត់មានបញ្ហារបੂសបាទក៏ប៉ុន្តែឥឡូវនេះគាត់វល់មកវិញបងប្អូនបាទគាត់វល់មកវិញហើយគាត់ធ្វើការប្រកួតនេះគឺជោគជ័យទៅទៀតបាទជោគជ័យទៅទៀតអញ្ចឹងតធតទៅនឹងការប្រកួតរបស់ខ្ញុំមិនមានអ្នកគ្រប់តមួយចំនួនមិនអស់ចិត្តទៀតបាទមិនអស់ចិត្តយ៉ាងម៉េចបងប្អូនណាបាទអស់ចិត្តហើយបាទយប់មិននេះខ្ញុំមិនបានកាន់ជឿមកខែមកខាងទេតែខ្ញុំក៏ជាអ្នកស្រឡាញ់ឃីមមូរ៉ាមួយរូបដែរ តែខ្ញុំឃើញថាអស់ចត់ហើយយើងចាញ់ទាំងរອບកំឡាំងស៊ុះនៅបងប្អូនណាបាទគឺយើងចាញ់ចាញ់មែនយើងទទួលស្គាល់បាទយើងទទួលស្គាល់អញ្ចឹងយើងចាំមានឱកាសក្រោយសង្ឃឹមថានៅមានការប្រកួតដណ្ដើមម្ដងទៀតបងប្អូនណាបាទសង្ឃឹមថានៅមានការប្រកួតគ្នាម្ដងទៀតរវាងឃីមបូរ៉ានិងពេជ្រសម្បត្តិគឺការប្រកួតការពៀនិងដណ្ដើមខ្សែក្រវាត់នៅក្នុងព្រឹត្តិការណ៍ណាមួយដែលធំបងប្អូនណា អ្នកណាគេថាខ្មែរប៉ះខ្មែរមិនល្បីនោះបាទឥឡូវនេះខ្មែរប៉ះខ្មែរល្បីក៏ក្រៅសំបីតាយុបម៉ាញ់នេះណាអ្នករៀបចំកម្មវិធីរបស់សង្វៀនថៃហ្វាយរបស់ប្រទេសថៃក៏មកទស្សនាការប្រកួតផ្ទាល់នៅកម្ពុជាយើងដែរអញ្ចឹងឯនិយាយបានថាបដាល់កម្ពុជាយើងរីកផ្សាយភាយខ្លាំងណាស់មួយរយៈពេលចុងក្រោយហើយសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាតតកកពិសេសគឺបងប្រុសម៉ុលនេះដែលបានខ្លះខ្នែងស្វាស្វែង បងប្អូនបាទរៀបចំកម្មវិធីយ៉ាងល្អបែបនេះបាទយ៉ាងល្អបែបនេះតើតោងទៅនឹងបាទការលើកឡើងរបស់ឃីមបូរ៉ាក៏មានតែប៉ុណ្ណាដែរជាចុងក្រោយបាទសូមជម្រាបលាព្រះមិនបាទ